ក្រុមទាំងពីរកំពុងតែថតរូប 11 អ្នកដំបូង ឬហៅថាឌូឌូបាទកីឡាករជនជាតិប្រេស៊ីលបាទលោកអញ្ញាកណ្ដាលជួបវិសាលមកពីបន្ទីអប់រំយុវជននឹងកីឡាខេត្តតាកែវបាទជាអ្នកភ្លុំកញ្ចែនៅលើទីលានថ្ងៃនេះបាទបាល់ហ្វ្រីគិកអ្នកឈរជារនាំងមានរីយ៉ាបាទមានសេចក្ដីថានឹងឆឹងស្មាននេះលើកឡើងទៅទៀះចេញដល់ចាំទីគុណធ្នូបាទល្អមែនតើបាទទស្សនារូបភាពយឺតៗ ពីក្រុមការងាររបស់បាទលើកពី30បាទតែបញ្ចូលទីចូលហុងភេនបាទតែបញ្ចូលទីមួយគ្រាប់ឲ្យបឹងកេតនាំមុខមួយទៅលោកសូននៅនាទីទី28បាទ បាទល្អមែនតើហុងភេងតែបញ្ចូលទីចំថ្ងៃកំណើតរបស់គាត់តែម្ដងបាទនៅទីទី28ដោយហុងភេងបាទជូនមកស្រាប់ខាងស្ដាំងោបរីម្ដងនេះកាត់ទៅទៀត Suleiman ហើយក៏ទាត់បន្ថែមប៉ុន្តែទៅខ្សែការពារទេសបាត់បាទបាទចេញទៅខាងក្រៅបាល់បានទៅលើបង្កេតជូនមកខាងឆ្វេងកេនតាកេនតាកាត់ចូលទៅខាងក្នុងហើយក៏បាយសិកលគេកន្លែងនេះទៀតចេញទៅនឹងចាំទីគុណធ្នូល្អមែនតើបាទអ្នកទាត់ក៏ល្អបាទកេនតាចាក់ទៅ บิงยาปะเลงឲ្យดูดูให้ดูดูก็บายสิคอเคกไกลนี่ทะเลจอมกระดาลตียังสะอาดแต่มาดูดูกลับไปเตะเตะឲ្យกุนธนูล้อแม่นแท้นมาช่วยบ้านฉรานแม่นแท้นมา 1-1 បាទវល់មកវិញសារជាថ្មីហើយសម្រាប់ជំនួបរវាងបឹងកេតនិងគ្រីវងបាល់តតហ្វ្រីគិកតតជ្រុងលើកទៅហើយពីរោស៊ីតែទៀះចេញដោយគុនធ្នូល្អមែនតើបាទពីខាងបឹងកេតហើយអ្នកចាំទីក៏ល្អដូចគ្នាឌូឌូដេញតាមយកបាល់បាទតតមកជើងឆ្វេងពីច័ន្ទវឌ្ឍនាការដល់ថ្នាក់អ្នកចាំទី បាទបាទពីគូលីបាលីកាត់ចូលទៅក្រៅកន្លែងនេះដល់ដៃអ្នកចាំទីបាទហុលកំហុយឱកាសម្ដងទៀតជាវេស្លីចាន់វឌ្ឍនាការចាន់វឌ្ឍនាការបញ្ជើងឆ្វេងល្អមែនតើបាទនឹងពេញជើងតែម្ដង បាទបាល់ជ្រុងឱកាសល្អពីខាងគ្រីវងកាត់ទៅតែកន្លែងនេះទៀះដោយហុលកំហុយបាទឱកាសល្អមែនតើបាទពីតាគូយ៉ាណាគីដាក់ពីជូលីបាទបាត់បានទេកន្លែងនេះមួយជើងស្ដាំបាទអត់បញ្ជូនបាទអត់បញ្ជូនឲ្យវឌ្ឍនាការក៏តាត់ខ្លួនឯងពីជូលីបាទទាញចោលឡើងទៀតកាត់ទៅវឌ្ឍនាការចូល ចាន់វឌ្ឍនាការបន្ថែមគ្រាប់ទី 2 ឲ្យបឹងកេតបាទថ្ងៃនេះបិទឆាកបិទវាំងនរណាជាមួយនឹងជ័យជំនះតែម្ដងថ្ងៃនេះបាទអត់ឲ្យភ្លាត់ទេពីជើងស្ដាំបាទបន្ថែមបាទជូលីឲ្យតាំងពីមុនអាចនឹងចូលតាំងពីមុនបាទរូបភាពយឺតៗថ្ងៃនេះបាទឧត្តមលើកជើងមកទៅហើយ
Hay có Julius. Julius vay cắt tới chăn vô tên ca mùi chơn cái này nè. Ba mình ơi phát đi. Bà lô nhà cái đá chuộc vì sao bà phlom gần trai mình chọc ca bà khuôn cao sập này tì hai. Đối chứ này là tập hóa chìa phlơ ca băng kết bí Kirivong sóc sen chay sôn bà sốp